រាជរដ្ឋាភិបាលសម្រេចដាក់ចេញនូវវិធានការអនុវត្តចំពោះការទន្ទ្រានការកាប់ដីរដ្ឋក្នុងដែនព្រៃលិចទឹកនៅតំបន់ទន្លេសាបក្នុងខេត្តបន្ទាយមានជ័យតាមការចុះផ្សាយរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបានឲ្យដឹងថារាជរដ្ឋាភិបាលបានសម្រេចដាក់ចេញនូវវិធានការចំពោះការកាប់ទន្ទ្រានកាន់កាប់ដីរដ្ឋក្នុងដែនព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យទីស្តីការគណៈរដ្ឋមន្ត្រីសូមជម្រាបជូនឯកឧត្តមជ្រាបថារាជរដ្ឋាភិបាលសម្រេចដាក់ចេញនូវវិធានការចំពោះមុខដូចខាងក្រោម1បង្កដែនព្រៃលិចទឹកដែលមិនទាន់បានបោះនិងខូចត្រូវបោះបំពេញបន្ថែមឲ្យបានគ្រប់ឡើងវិញដោយប្រគល់ភារកិច្ចជូនក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងធនធានទឹកនិងអូតូនិយម2ប្រគល់ភារកិច្ចជូនក្រសួងធនធានទឹកនិងអូតូនិយមរៀបចំប៉ាណូបង្ហាញទីតាំងដែនព្រៃលិចទឹកដែលបានកំណត់3អញ្ញាធិទន្លេសាបតាមរយៈក្រសួងធនធានទឹកនិងអូតូនិយមជាអ្នកស្នើសុំចុះបញ្ជីរដ្ឋ4ជូនរដ្ឋបាលខេត្តបន្ទាយមានជ័យចេញលិខិតណែនាំដល់អញ្ញាធិស្រុកឃុំបញ្ឈប់រាល់ចរន្តសំការកាន់កាប់ដីតែសិទ្ធិកាន់កាប់ដីឬជួដីក្នុងដែនព្រៃលិចទឹកព្រមទាំងចេញលិខិតបដិសេធរាល់លិខិតដែលចេញរួចពីពេលមុន5ជូនរដ្ឋបាលខេត្តបន្ទាយមានជ័យចាត់វិធានការបញ្ឈប់ការចូលទន្ទ្រានដីក្នុងដែនព្រៃលិចទឹកបន្តទៀតធ្វើអត្តសញ្ញាណអ្នកដែលបានចូលទន្ទ្រាននិងដំឡើងផែនទីដើម្បីធ្វើការដកហូតដីនិងចាត់វិធានការតាមផ្លូវច្បាប់ដោយត្រូវកសាងអង្គហេតុនិងដាក់បណ្ដឹងអាជ្ញាធរទៅតុលាការ6រាល់កិច្ចការប្រជុំបូកស្របការងារប្រចាំខែត្រីមាសណបមាសនិងប្រចាំឆ្នាំរដ្ឋបាលខេត្តត្រូវរៀបការវឌ្ឍនភាពនៃការគ្រប់គ្រងនិងការចាត់វិធានការការពារដីព្រៃលិចទឹក7ព្រះរាជអាជ្ញាអមសាលាដំបូកខេត្តបន្ទាយមានជ័យត្រូវជួយជំរុញការអនុវត្តនីតិវិធីចំពោះសំណុំរឿងបទល្មើសទន្ទ្រានព្រៃដីលិចទឹកក្រោយពេលទទួលបានបណ្ដឹង8ទន្ទឹមនឹងវិធានការផ្លូវច្បាប់ជនល្មើសត្រូវដាំដើមឈើឡើងវិញលើផ្ទៃដីដែលបានកាប់ទន្ទ្រានការដាំដើមឈើឡើងវិញផ្ដល់អធិភាពលើការដាំដើមឫស្សី9ចំពោះប្រជាពលរដ្ឋដែលបានដាំដំណាំជាពិសេសដំណាំស្រូវទុកពេលឲ្យប្រមូលផលរួចត្រូវធ្វើលិខិតទទួលកំហុសនិងប្រគល់ដីព្រៃលិចទឹកជូនរដ្ឋវិញ10រោគមុខសញ្ញានិងជូនដំណឹងដល់អ្នកមានធនធានជួយប្រជាពលរដ្ឋចូលកាប់រានដីក្នុងដែនព្រៃលិចទឹកនិងមន្ត្រីរាជការស៊ីវិលក៏ដូចជាកងកម្លាំងដែលបានប្រព្រឹត្តបទល្មើសចូលទន្ទ្រានដីព្រៃលិចទឹកឲ្យចេញមុខសារភាពនិងប្រគល់ដីជូនរដ្ឋវិញដើម្បីទទួលបានការសម្រាទោសទណ្ឌចំពោះបុគ្គលឬអង្គភាពដែលមានសមត្ថភាពដែលដឹងអំពីមុខសញ្ញាប្រព្រឹត្តបទល្មើសហើយមន្ត្រីការត្រូវទទួលខុសត្រូវដោយខ្លួនឯងចំពោះមុខច្បាប់នេះខ្ញុំវលៈកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពធីមវ៉ាមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភុបឈូមបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក